ចាថ្ងៃនេះយើងនឹងបើកបង្ហាញតារាថៃស្រី10រូបមានទម្រង់មុខស្រស់ស្អាតគួរឲ្យចំណែនតើមានតារារូបណាខ្លះចារូបសម្រស់គឺជាកត្តាសំខាន់សម្រាប់មនុស្សម្នាក់ម្នាក់ពិសេសកាលណាមានទម្រង់មុខស្អាតគឺរត់តែធ្វើឲ្យខ្លួនឯងមានមន្តស្នេហ៍និងទំនុកចិត្តកាន់តែខ្លាំងក្នុងការប្រឈមមុខជាមួយនឹងមនុស្សជុំវិញខ្លួនជាក់ស្ដែងដូចជាតារា10រូបនេះពិតជាមានរូបសម្រស់ស្អាតស្អាតជាមួយនឹងទម្រង់មុខគួរតែទាញតាមពីផងចង់ដឹងតើមានតារារូបណាខ្លះតោះទី1នោះគឺរីតាស្រីរីតាទី2គឺខ្វាន់ឧសាមនី3ឈុំភូអរិយា4អំផច្ឆរាភា5ភីងគីសាវិកាប្រាំមួយមៃដាវិកាប្រាំពីរយ៉ាយ៉ាឧរសយាប្រាំបីអេនថងប្រសុំប្រាំបួនមីវនីថាទី10បេឡារនីចាអរគុណសម្រាប់ការចំណាយពេលតាមដាន channel របស់នេះខ្ញុំកុំភ្លេចជួយsubscribe លើ channel របស់នេះខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីនិងប្លែកជារៀងរាល់ថ្ងៃអរគុណសម្រាប់ការចំណាយពេលថ្ងៃនេះ